ដល់អត់ថាឧសៀនព្រំចារីនឹងជាអ្វីអញ្ចឹងឧសៀនព្រំចារីគឺជាសួនមង្វេអញ្ចឹងនៅខាងក្រៅនេះគឺរុំដៅរុំដៅនឹងគឺជាចំណុចកណ្ដាលនៃសួនមង្វេរបស់យើងនឹងអញ្ចឹងឥឡូវនេះយើងអត់ទាន់វេហើយយើងអត់ទាន់សាងសង់ហើយតែតាមមួយឆ្នាំទៀតពលាថាមង្វេពេញនឹងហ្មងធម្មតាហើយអ្វីដែលពិសេសហ្នឹងនៅខាងក្រៅនឹងគឺគេក្រាបថ្មភ្នំសុទ្ធទាំងអស់អស្ចារ្យខ្លាំងមែនតើចាំដឹងអត់ថាអស្ចារ្យប៉ុណ្ណាកុំភ្លេចមកទស្សនានៅក្នុងរុំនេះថានេះជីលងវេ